បាទខ្ញុំមកសួងក្រុមនឹងជម្រាបសួរបងប្អូនប្រិយមិត្តតាមដងស្ដាប់និងទស្សនាទាំងអស់គ្នាសូមសួស្ដីគុំចំពោះការវល់ទឡប់មកកាន Channel LP Tutorial Size ថ្មីបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនបន្តតទៅទៅទៅជាមួយនឹងការរៀនកាត់តវីដេអូសម្រាប់អ្នកមិនទាន់ចេះសោះបាទនៅលើកម្មវិធី Wondershare Filmora 9ណាបាទនេះជាភាគទី13ហើយ ប no. my yeah. mmm ៉ុន្តែខ្ញុំបញ្ជាក់បន្តិចបាទអឺការពីវីដេអូមុនមុនគឺយើងធ្វើនៅលើកាមេរ៉ា Titanium 9ប៉ុន្តែគឺឥឡូវនេះបាទក្នុងវីដេអូនេះគឺខ្ញុំចាប់បានធ្វើនៅលើ version 10វិញបាទពីមេរ៉ា10គឺពីមេរ៉ា X ហ្នឹងអឺដោយសារមូលហេតុបានខ្ញុំដូរព្រោះដោយសារតា version 9ហ្នឹងវាអាចមានបញ្ហាតិចតួចពេលដែលយើងប្រើ effect transition ឬក៏ title មួយចំនួនវាអត់ដំណើរការណាបាទបងប្អូនបានឃើញវីដេអូមុនមុនដែលខ្ញុំបានធ្វើហ្នឹងវាវាមានបញ្ហាខ្លះប៉ុន្តែអត់អីវាបញ្ហាច្រើនទេគាត់នៅពេលខ្លះទៅវាឲ្យយើង update version ថ្មីហ្នឹងទៅយើងអត់ update ក៏វា error អ៊ីចឹងណាបាទប៉ុន្តែកម្មវិធី version 10នេះបាទអឺ Vimara 10នេះគឺវាมันខុសគ្នាប្រហែលទេគាត់នៅវាបន្ថែមនៅមុខងារជាច្រើនទៀត បាទវាប្រតាមមិនភ្លេចបន្ថែម title អីពីលើនឹងទៀតណាណាបាទហើយរូបរាងវាគឺជានេះណាបាទអូខេឥឡូវយើងចាប់ប្ដាមតទៅបាទយើងបន្តទៅកម្មវិធីរបស់យើងអូខេយើងបើកកម្មវិធី Windows 7ឲ្យយើងមកបងប្អូនអាចសិក្សាទៅលើ Windows 9ក៏បានដែរណាមិនបាច់ប្រើ10ញុំក៏បានដែរឬក៏ចង់បាន version 10នេះបាទ10.0.94នេះក៏បានដែរអាចអាច comment មកឬក៏ chat មកខ្ញុំមកតែចង់បានខ្ញុំនឹងឲ្យទៅ អូខេអញ្ចឹងតម្រងវាអត់ខុសគ្នាទេវាដូចគ្នាអញ្ចឹងណាបាទអាបើកតពកមកវាមាន new ប្រជិកបាទនិង open ប្រជិក open ប្រជិកហ្នឹងមានតែយើងទៅបើកកិច្ចការចាស់ដែលយើងច្រឡោតធ្វើវាមុនមកហើយ new ប្រជិកនេះយើងបង្កើតកិច្ចការថ្មីរបស់យើងណាណាយើងបង្កើតតម្រងថ្មីថ្មីចេះហ្មងណាបាទអានេះយើងធ្វើរួចយើងចង់ទៅទៅបើកវាឲ្យយើងមកកែប្រែធ្វើបន្តអញ្ចឹងណាបាទហើយអាប្រជិក library នេះគឺអាប្រវត្តិ កិច្ចការចាស់ដែលយើងធ្លាប់បានធ្វើហ្នឹងវាវាបាហាញនៅលើហ្នឹងហើយយើងណាអានេះដោយសារខ្ញុំបានធ្វើវិមុនមកធ្វើហ្នឹងវាមិនមែនធ្វើអីឥឡូវសិនខ្ញុំដោនឡូតអេហ្វិចឬក៏ টাই តលអីបន្ថែមណាអឺមែនតើតើបើយើងដំឡើងកម្មវិធីហ្នឹងទៅអេហ្វិចអីមួយចំនួនគឺយើងអត់តបានដោនឡូតឥឡូវខ្ញុំដាក់ដោនឡូតអស់ហើយនេះណាអត់មានសញ្ញាប្រួញអីទេអឺគឺបាទខ្ញុំបានដំឡើងឲ្យអស់ហើយបាទមិនអោយទេអានេះគឺដំឡើងខ្លួនឯង បាទសន្យាបងប្អូនមានកម្មវិធីហ្នឹងបងប្អូនត្រូវដោនឡូតឲអស់ទៅណាដើម្បីពេលដែលយើងប្រើទៅយើងអត់មានអ៊ីនធឺណិតគឺយើងអាចប្រើបានដែរណាបាទគឺមាន title មានអីគឺបងប្អូនឃើញច្រើនទីមុនហើយវាអាប់ដេតថ្មីថ្មីបញ្ចូលច្រើននេះ title វាបញ្ចូលនៅបាទបាទអានេះគេហៅថា boost អ៊ីចឹងណាអា boost ឈឹមគេបាទពេលដែលយើងចុចបញ្ចូលទៅឃើញយើងមើលតើវាមានតម្រងអីនេះហ៎បាទយើង play មើលហ៎ តែនេះសោះយ៉ាងទៅអញ្ចឹងវាបន្ថែមនៅអាមុខងារនៅក្នុង title នេះច្រើនមកក plush មិនតិចទេបាទហើយ effect ក៏ក៏ច្រើនដែរណា effect ហ្នឹងប្រហែលជាបងប្អូនមិនត້ອງទានដល់ដែរណាបាទឥឡូវការពី video មុនគឺបងប្អូនបានសិក្សាទៅលើ title នេះហើយបាទ title ហ្នឹងគឺតាក់ទងជាមួយនឹងការធ្វើទៅលើអសតាក់ទងចលនាអសបាទអូខេឥឡូវខ្ញុំវិញ video មុនគឺបងប្អូនបានសិក្សាហើយឥឡូវខ្ញុំឧទាហរណ៍ទៅលើ thay thoa môi nè, còn là gì ca đồng lực tí ưu thằng à, okay, okay, ừ, ừ, cho ẹt máu ba mặt tứ nhưng ẹt ok nè nhé rồi tới ok lấy dương add anh đi đào tít nhưng cho một hai đấy mình bị ở đào chừng lấy nhưng cho còn đi vĩnh bà đi áo ấy nè ត <coughs> ាប៉តវាឲ្យទា m ំងអស់ហ្នឹងណាព okay. ួកន <laughs> <laughs> េ castle, <laughs> ះឲ្យទាំងអស់ប៉ុន្តែដោយសារតែអាចថាខ្ញុំបាក់អ៊ីនធឺណិតឬក៏មានបញ្ហាឯមួយណាណាវាឲ្យតាប៉តមែនទេតែវាឲ្យបាទមកស្ដាំទៅអាប់ឡាយទៅវាឲ្យហ្នឹងណាអូខេអឺឥឡូវឧទាហរណ៍ខ្ញុំចង់បាននេះខ្ញុំមកស្ដាំអាប់ឡាយហើយខ្ញុំលុបអាននេះចោលខ្ញុំ플레이សាក់មើលណានេះខ្ញុំចេញទម្រង់អញ្ចឹងអូខេអាហ្នឹងគឺតេតទូជាមួយការធ្វើទៅលើ style អសអបយើងចង់ឲ្យចេញទម្រង់អីនេះបងប្អូនឃើញទេបងប្អូនមើលតែប៉ុណ្្នឹងដឹងហើយ នេះអានេះយើងអាចកែអក្សរបានយើងចង់កែតម្រងអីគេដាក់ឧទោថាយើងធ្វើបរហាญបាត់បរហាญទៅលើទូរស័ព្ទ iPhone នេះយើងដាក់ថា iPhone នេះយ៉ាងណានឹងខ្ញុំបរហាญខាងមុនណាតាមពិតมันมันបាច់ចាំទៅធ្វើដូចខ្ញុំទេណាយើងធ្វើទៅតាមយើងទៅណាយើងធ្វើកាត់តទៅលើប្រភេទអីយើងធ្វើទៅតាមហ្នឹងទេបាទយើងអាចទាញបាននេះយើងអាចលុបចេញក៏បានដែរបាទលុបចេញអូខេអានេះមិនអាចឲ្យលុបចេញ ចុចលុបវាហើយ delete អត់អត់បាទស្ងើមើលវាអត់ឲ្យយើងលុបអក្សរចោលទៅបាទលេញឲ្យចេះបាទនេះជាបញ្ហាអីមានអត់មានបញ្ហាអីទេលុបអក្សរចោលទៅបាទណាអូខេអញ្ចឹងអានេះបងប្អូនបើចង់ធ្លាប់ឃើញវីដេអូគេធ្វើបរហាញអីនេះគឺ effect របស់គេទេណាឧទាហរណ៍ខ្ញុំចង់យកវាដាក់គីនេះឬក៏ដាក់គីនេះអញ្ចឹងទៅណាអក្សរនេះដាក់ឲ្យទូចេងមកបាទនេះ iPhone យ៉ាងទៅឥឡូវយើងចង់ដឹកយើងプレイសារមើលចេញមកអញ្ចឹងទៅហើយកន្លែងនេះយើងបងប្អូនធ្លាប់ឃើញណានៅក្នុងវីដេអូគេកាត់តណាហាក់អីបានវាវាសុកសុកវាចេញអារូបនេះមកហើយបានចេញអក្សរយើងក្រោយយ៉ាងទៅនេះគេបាទនោះគឺគេកាត់តគេមានអឺគេហាក់ថេករបស់គេថេកមកគេស្រាច់ណាថៃធមមកគេស្រាច់ហ្នឹងអញ្ចឹងយើងទាញយកដាក់មកណាឬក៏យើងអាចឆ្នៃខ្លួនឯងក៏បានដែរនេះក៏យើងអាចធ្វើខ្លួនឯងបានណាបងប្អូនមិនអាច មិនតែងយើងត្រូវទៅយករបស់គេទាំងអស់ហ្នឹងទេណានេះដោយនេះអីបាទមកស្ដាំ apply បាទយើងមើលមើលនេះអូខេចេញមកហ្នឹងទៅចិត្តបងប្អូនអាចយកទៅធ្វើ intro បើកក្បាលវីដេអូរបស់យើងហ្នឹងទៅណាដាក់ភ្លេងដាក់អីហ្នឹងទៅណាអូខេអញ្ចឹងនេះគ្រាន់តែជារំលឹកទេយើងអាចកែប្រែបានអក្សរហ្នឹងកែ scale វាហ្នឹងបរិទ្ធប្រូមហ្នឹងនេះបាទ rotate បង្វិលណាណាអាចធ្វើបានណា ប៉ុន្តែអឺមែនតែនទៅយើងឆ្នៃទៅតាមតម្រូវការយើងណាបាទយើងចង់ធ្វើមួយគឺធ្វើតាមអត់តែយើងយល់អឺមុខងីហ្នឹងណាយើងយល់មុខងីថាអូអានេះគេប្រើធ្វើអីនេះគេប្រើធ្វើអីអីហ្នឹងគឺហុយណាកាត់តហុយអូខេអញ្ចឹងអឺខ្ញុំធ្វើការ slice វីដេអូហ្នឹងបាទមិនស្លេសទេគ្រាន់តែយើងរំលឹកប៉ុណ្ណឹងបានហើយឥឡូវយើងចូលដល់ transition វិញ transition គឺគេប្រើធ្វើអី transitioning គ like ឺប្រើដូចជាការផ្លាស់ប្ដូរពីរូបភាពមួយទៅរូបភាពមួយឲ្យវាវាចេញរូបរាងបែបណាណាឲ្យវាចេញឥឡូវខ្ញុំឧទាហរណ៍ឲ្យមើលទៅបានបងប្អូនចូលណាគឺមើល transition យើងប្រែទៅគេហៅថាការផ្លាស់ប្ដូរអីចឹងណាឥឡូវឥឡូវខ្ញុំទៅ add នៅ object ឬក៏រូបភាពរបស់ខ្ញុំមួយចំនួនចូលណាបាទជារូបភាពទេណាឥឡូវខ្ញុំធ្វើការ add វាចូលទាំងអស់ណា ចូលក្នុងនេះទាំងអស់ឥឡូវខ្ញុំដាក់ត្រាក់វីដេអូមកមកខ្ញុំត្រូវខ្ញុំស្ទង់ការព្រិចឥឡូវយើង플레이មើលណាបងប្អូន플레이មើលនេះបាទវាដល់ពេលចាប់រូបនឹងមួយវាចូលរូបមួយទៀតគឺឃើញបងប្អូនឃើញមានដូចអីផ្លែកណាចាប់មួយចេញพลิបพลิបចូលរូបថ្មីพลิបចូលរឹងអញ្ចឹងបើយើងប្រើ transition នេះបាទ transition ហ្នឹងចេះអាចចំ transition ហ្នឹងគឺមានថា ការផ្លាស់ប្ដូរពីរូបភាពមួយទៅរូបភាពមួយគឺវិមានចលនាណាឬក៏ពីវីដេអូមួយទៅវីដេអូមួយមានចលនាអញ្ចឹងអានេះជាជារូបភាពទេបើមិនជាបងប្អូនមានវីដេអូថតផ្ដាល់ខ្លួនឯងយកមកអាចដាក់អា transition នឹងបានណាអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍មួយឥឡូវខ្ញុំទៅយកចុចលើបាទដាក់លើរូបនេះណាចាំចង់ធ្វើ transition នៅលើរូបភាពមួយហ្នឹងខ្ញុំចុចលើរូបភាពមួយហ្នឹងហើយខ្ញុំចូលទៅ transition ហ្នឹងទៅ នេះជាតំនងដែលវាមានស្រេចឲ្យយើងឥឡូវខ្ញុំចង់បានតំនងបែបនេះចាស់អូចាស់នេះចឹងណាឬក៏បវលនេះក៏បានណាស្ដាំញូវពាក្យថា apply to clip ណាឬក៏ចុចចុចសញ្ញាបូកនេះក៏វាទៅដែរណាបងប្អូនឃើញណាឃើញមានអញ្ចឹង transition ហ្នឹងវាមានអាចំណុចចាប់ផ្ដើមនិងចំណុចបញ្ចប់នៃ object របស់យើងឬក៏អារូបភាពនេះគេហៅ object ណាឬក៏ video របស់យើងណា ពេលដែលយើងផ្លេទៅគឺចំណុចចាប់ផ្ដើមវាវាចេញម៉េចបាទឃើញបងប្អូនឃើញវាចេញតម្រងចេះសិនដល់ពេលបញ្ចប់វាចេញមូលទៅវិញចឹងទៅអាហ្នឹងគេហៅថា transition ណាអូខេអញ្ចឹងរូបភាពនេះខ្ញុំមិនដាក់រួចហើយឥឡូវខ្ញុំដាក់នៅលើរូបភាពនេះវិញចាំអត់ឲ្យពិបាកទេយើងចុចលើរូបភាពហ្នឹងហើយយើងចុចលើអា transition មួយណាដែលយើងចង់បានត្រង់នេះបងប្អូនតេសមួយអស់សិនទៅហើយយើងនឹងដឹងថាតើតម្រងវាចេញម៉េចណាឥឡូវខ្ញុំចង់បានរូបចេះចេះវិញចាំមើលណាຫມៅស្ដាំខ្ញុំ add to clip បាទចូលទេណាអូខេមួយទៀតខ្ញុំមកស្នាំទៅ clip ហ្នឹងទៅអានេះចេះទៅណាបាទអីហ៎ចឹងទៅឥឡូវខ្ញុំ play ម្ដងទៀតណាបាទ1 2 3លើ play ទៅហើយបាទបើក group បាទដល់ពេលដែលវាចប់រូបហ្នឹងវាចូលរូបមួយទៀតហេណាបងប្អូនឃើញទេអូខេឥឡូវចង់បានមួយទៀតចង់បានអឺអូខេចេះហ៎ឥឡូវខ្ញុំយកអានេះដាក់អានេះវិញ ខ្ញុំឯចូលឃើញវាចូលហ្នឹងឥឡូវខ្ញុំプレイបន្តទៀតចាប់រូបហ្នឹងចូលរូបថ្មីគេវាបិទបិទបើកឲ្យចូលរូបថ្មីណាបងប្អូនឃើញទេបាទហ្នឹងគេហៅថា transaction ហើយណាអញ្ចឹងបងប្អូនរើសទៅតាមតម្រូវការរបស់យើងទៅហើយនៅក្នុងនេះវាមានប្រភេទយើងនេះអានេះគេហៅ basic វាមានទៅតាមផ្នែកអានេះគេហៅ menu វាទៅតាមផ្នែករបស់វាអាតក្កត់ជាមួយ basic ហ្នឹងវាមានមានគេថាវាមាន អត់ទាក់ទងនឹង18ដល់ពេល 3D តម្រង 3D ហ្នឹងបងប្អូនស្គាល់ណា 3D ហ្នឹងដូចរៀងជ្រុងជ្រុងណាឥឡូវខ្ញុំដាក់លើរូបនេះខ្ញុំចូលតម្រង 3D box turn 1នេះមួយចាស់ចាំមើលវាចេញមិនខ្មិចអូខេខ្ញុំ play បន្តអានេះយើងដាក់ខាងចុងណានេះវាចេញតម្រងយ៉ាងទៅហ៎បាទអូខេអញ្ចឹងវាមានតាមផ្នែកវាទៀតណានេះយើងចុចទៅវាមានសាប់ menu view តតទៀតហ្មងអានេះរង្វង់មូលយ៉ាងទៅបាទណា โอเคអានេះវាមានស្អីគេចឹងទៅណាអញ្ចឹងបងប្អូនអាច test មើលខ្លួនឯងនេះណាណាបាទអាហ្នឹងគឺអឺខ្ញុំក៏បានប្រាប់ថាទូនាទីវាធ្វើអីធ្វើអីឲ្យបងប្អូន test ខ្លួនឯងឲ្យអស់ទៅណាអូខេឥឡូវខ្ញុំដាក់អានេះមួយទៀតចុចមកបាទឃើញទេឥឡូវចាំមើលវាចេញមិនខ្មិចពេលដែលវា play job ហ្នឹងទៅហ្នឹងបាទជើងឡើងទៅលើចឹងទៅអូខេអាហ្នឹង transaction បាទគឺគេថាបើយើងនិយាយទៅយើងអាចថា animation ក៏បានដែរណាបាទវាមានចលនាអញ្ចឹងកន្លែងនេះយើងអាចមានកម្រិត ដាក់វាបាននេះយើងចុចលើអា tracing session តិចយើងអាចកណត់នៅទីវាឬក៏ផ្លាស់ប្ដូរ overlap របស់វាណាណាអរគេយើងចុចមានតែឲ្យវាកម្រិតជាប់គ្នាណាពីមានថាពីរូប1ទៅរូប1គឺអញ្ចឹងអានេះគឺអឺចាប់ដើមណាធម្មតាបងប្អូនឃើញលើខ្ញុំដាក់នេះវិញអានេះវានៅប្រចង់នេះឥឡូវអឺខ្ញុំសុំទាញរូបនេះជិញណាគំឲ្យវានេះនេះអញ្ចឹងបងប្អូនមើលនេះអារូបនេះវាមានកញ្ចុងណាវាមានតែកញ្ចុងដល់ប្រះដើមណា ចំណុចចាប់ដាមវាអត់មានទេឃើញចេញភ្លឹបមកធម្មតាប៉ុន្តែដល់ពេលចប់បានវាចេញអឺ transistor transistor មកយើងអញ្ចឹងខ្ញុំចង់ឲ្យវាមានអាដើមដែរអញ្ចឹងឥឡូវអឺខ្ញុំចង់ឲ្យវានៅខាងដើមវិញខ្ញុំចុចលើអា transistor ហ្នឹងមកអូខេអានេះវាសាកមានរូបជាប់គ្នាខ្ញុំដាក់រូបជាប់គ្នាចឹងមកបាទចុចម្ដងទៀតហើយខ្ញុំអូខេមកចឹងមកចេញអូខេម្ដងទៀតណាអូខេឥឡូវយើងធ្វើការចុចនៅលើអា năng mò đong tiệt okay hạt a bạn vi ở bạt ở giếng ừm mà lơ mơ នេះវិញ ba នេះឲ្យណា ờ đà sao tà នេះ vi mên vi ở min transition ភ្ជាប់ជាមួយរូបភាព2ចូលគ្នាណាអានេះ vi មានរូបភាព2ចូលគ្នាបាទនេះមានរូបភាព2ចូលគ្នាយើងចុចទៅឃើញឃើញរូបភាព2ហ្នឹងគឺ vi នៅជាប់គ្នាណាឥឡូវឧទាហរណ៍ខ្ញុំ play វាចាស់ណាឃើញចប់ហើយມັນចូលភ្លឹបចេញរូប1ទៀតមកអញ្ចឹងទៅណា nó cũng như vậy rồi có chúng chóng đô cái gì ឲ្យ về complete cái con chóng វិញ tụi tờ con chóng tịch cái này មក tụi tờ con chóng វិញ đằng này mấy anh bạn bốn khơi này cái รูป1 tới รูป1 nắng ba nhưng chúng cũng có thể học cho người đọc biết ba trong đó container như quản hành tha cái đó thì phải cho cái gì hay cái cái trái về cái lần này như vậy đó ba như vậy cái này là chúng đặt cái TV ta chúng cho cái complete vi ờ អាប់ពេលដែលវាមាន트랭សេសិនហ្នឹងតើវារយៈពេលប្រហែលវីបើថាយើងプレイរອບដល់2ផុតបាត់នេះឃើញ트랭សេសិនវាគឺ2วินาทีគឺវាផុតតែលើយើងចង់ដាក់ប៉ុន្មានចង់ដាក់5ជើងយូរបន្តិចបាទ5วินาทีហ្នឹងរៀងយូរបន្តិចឥឡូវយើងមើលឃើញនេះឃើញវាទីញហ៎ចឹងកន្លែងនេះក៏យើងអាចទីញវាបាននេះទីញនេះមកចង់ឲ្យអា트랭សេសិនហ្នឹងវាយូរទីញឥឡូវខ្ញុំលុបអាពុះនេះអស់ចុះណាឧទាហរណ៍ថា2រូបទៅបានហើយណាខ្ញុំចុចម្ដងទៀតខ្ញុំចង់បានអានេះខ្ញុំចុចプレイឡើង បាទឃើញបងប្អូនឃើញវិញមានអាចចំណុចចាប់ផ្ដើមនិងអាចចំណុចបញ្ចប់អាខ្លះអត់មានទេអាខ្លះគឺមានតែមួយទេឃើញអានេះអានេះមានតែមួយទេមានតែចំណុចចាប់ផ្ដើមទេប៉ុន្តែអាចចំណុចបញ្ចប់អត់មានទេណាគេអញ្ចឹងបងប្អូនអាចរើសទៅតាមតម្រូវការរបស់បងប្អូនទៅណាបាទអូខេអញ្ចឹងអាចខ្ញុំសូមប្រាប់មកកំលៀនបន្តិចណាអាកំលៀននេះពេលដែលយើងプレイចប់នេះឃើញវារឹងយូរណាអឺអានេះគឺ2វិនាទីដល់ពេលដែលយើងចង់ដាក់ អូត្រូវចង់ឲ្យវារីងយូរបន្តិចតើឡើងខ្ញុំទាញរូបភាពហ្នឹងឲ្យវែងបន្តិចចុះណាឃើញរូបភាពហ្នឹងពេលដែលយើង플레이ទៅគឺយើងចាំយើងមួយសន្ទុះសិនលោតបានដល់ចំណុចវាដល់ចំណុចវាអញ្ចឹងទៅវាលោតផ្លើទៅបាក់អញ្ចឹងទៅយើងចង់ឲ្យអាផ្លឹបហ្នឹងអាពេលដែលវាបិទហ្នឹងវាមានចលនាហ្នឹងចង់ឲ្យវារីងយូរបន្តិចឲ្យវាឃើញនឹងលោយបន្តិចណារីងយូរបន្តិចយើងចុចប្រតិញ្ញាវាបន្តិចមកប្រតិញ្ញានេះក៏បានឬក៏យើងអាចទាញនៅលេខខាងលើនេះយើងចុចលើអាអា Transition របស់យើងចុច ឥឡូវខ្ញុំដាក់6ចុះឃើញរៀងវិញហ៎បាទរៀងវិញគឺអាចទាញនេះក៏បានដែរណាទាញទៅវាលោតអូតូម៉ាទិកខ្លួនវាហ៎ណាលោតដោខ្លួនវាឃើញហ៎ពេលដែលខ្ញុំទាញទៅលើអាលេខលើគឺវាដោដែរណាថាខ្ញុំចង់ឲ្យវារៀងយូរបន្តិចចុះណាប្រហែលនេះចុះចាំមើលណាអញ្ចឹងទៅវាវល់រៀងយូរបន្តិចអញ្ចឹងទៅនេះរៀងយូរដល់ពេលបញ្ចប់វារៀងយូរ little ទៅបន្តចូលរូបមួយទៀតអញ្ចឹងទៅណាអូខេអញ្ចឹងតក្កតុងជាមួយនឹង transaction គឺបាទមានតែប៉ុណ្្នឹងទេបាទសង្ឃឹមថាបងប្អូនតន់ហើយបងប្អូនឯងរៀនអនុវត្តណាណាបាទអនុវត្តខ្លួនឯងអូខេអញ្ចឹងខ្ញុំសង្ឃឹមថាតន់សម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយនៅក្នុងវីដេអូក្រោយយើងរៀនដល់ effect បន្តទៀតណាបាទអញ្ចឹងអរគុណច្រើនចំពោះការទស្សនាវីដេអូនេះហើយបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបានវីដេអូចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ